ជាថៃវាខ្ចប់ឲ្យ បាទថៃ វា ជាប់ ខ្ចប់ ឲ្យ ឲ្យហើយបើសិនតែវាមិនខ្ចប់ឲ្យវាវាមិនមែនទៅសេអក្សរឈ្មោះវាអត់សេអក្សរថៃដាក់លើធ្លុតុងធានវេហានៅលើហ្នឹងឯងដល់អញ្ចឹងទៅអឺបានវាឲ្យយើងទៅយកទៅយកហ្នឹងបានយើងរុំស៊ូយើងមួយទៀត ចុះអាវេហា វេហាក៏ចឹងដូចគ្នា ដូចគ្នាហើយ ប៉ុន្ ចឹង តែវេហាវេហាចំនិយាយចំដូចមកទោសដូចផ្អក អូ ព្រោះដីឲ្យខ្លួនវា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 ខ្មោលចូលគ្នាដូចយើងប្រឡាក់ផ្អកអញ្ចឹងប្រឡាក់ផ្អកអង្គលីងអញ្ចឹងណាដីដីវាមួលចូលគ្នាវាអត់ភាលិលាក់ទេវាគោក បាទ តែវាខលវាខល ចុះអីមួយទៀតអីចាំមិនដឹងថាសពអីវេហា វាសរសេរឈ្មោះ អូទៅសេឈ្មោះ វាសរសេរឈ្មោះវេ ថៃ ហា ថៃ តែអក្សរថៃ OK វាសេវេហានឹងតុងធាន បាទ ចុះវាវាឃើញឈ្មោះឈ្មោះ ចុះមកមកដល់យប់មិញមកប្រហែលជាមក ម៉ោងម៉ោង8មកយកមកដល់ ម៉ោង ម៉ោង8 8យើងចាប់ផ្ដើមរើចាប់ផ្ដើមយើងពេលយើងនៅនេះយើងចាប់ផ្ដើមរុះរើគេឲ្យគេឲ្យឆែកមើលព្រួយអត់បានអត់បានអឆែកនោះទេព្រួយគាត់ណា វាគេជូនមកបណ្ដោយ វាខ្ចប់ឲ្យជូនយកមកដល់ហើយដល់អញ្ចឹងដឹងតែនឹងតាវាមកមកទៅដល់បងមកទៅដល់បង បាទបាទ មកមកទៅដល់ហ្នឹងរហូតដល់ម៉ោង8យប់ មកមកដណ្ដប់អឺថ្ងៃ ថ្ងៃពេលថ្ងៃហ៎មកទៅដល់ពេលថ្ងៃ អញ្ចឹងថៃឲ្យចូលទៅយួរដល់ក្នុងដី វាឲ្យយកវាឲ្យយកហើយវានៅជួបវាថ្ងៃវាថាឲ្យយក បាទបាទ ដល់អញ្ចឹងតែនឹងនឹងអ្នកដែលគេជូនមកគេប្រាប់យើងណា បាទ គេហៅយើងទៅយក អញ្ចឹងយើងយើងគ្រាន់តែរើហើយអឺ យើងដល់ពេលមកដល់វត្តទីតាំងយើងយើងគ្រាន់តែរូតរើសារថ្មីដើម្បីមើលតើតើវាមានអីអីប្រកបអីនៅនឹងអញ្ចឹងណា បាទបាទ ប៉ុន្តែវាអត់មានប្រកបអីទេមានថាអេកូមអាវេហាអេកូមមួយហើយនឹងលុយអីអីវានៅនឹងនឹងហើយ បាទ ដែលដែលរូតទៅមានអារូតខោមានអារូតដីអីដែក ហឹម ដែលរឹងអាវេហាវេហានៅក្នុងរឹងណានៅរឹងណាបានលឺសូរដល់ពេលរោមមកអស់ទៅអត់មានអីទេ អញ្ចឹងតបយើងអស់បាត់ពីចំនួន2នាក់ហ្នឹងឯង បែរបាត់ពីហ្នឹងឯងបាន តែឥឡូវរកឃើញហើយ ដល់ហ្នឹងក៏មកអស់មកដល់មកអស់ចឹងបានចាប់អាពូខ្ញុំចាប់បានធ្វើទៅអីហើយហើយខ្ចប់ហើយតែវាហាទៅយកម៉ែវាយកទៅផ្ទះហើយ បាទបាទ ទៅផ្ទះបើតុងធានមើលទៅអត់យកចូលបានទេទៅហើយគេមកយកទៅបានថាគេគេឲ្យគេម៉ែចឹងណា អូ អញ្ចឹងត្រូវម៉ោង10នេះបានគេយកទៅបញ្ចុះ បាទ អត់យកទៅបូជា បាទបាទ យកមិញសូត្រមន្តសូត្រអីនៅនឹងវត្តនឹងអីមកយកនឹងអត់មានអីទេ ហ្នឹងហើយអរគុណច្រើន បាទ ពោះការចូលរួម បាទ